សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនឹងជំរាបជូននៅប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាគណៈកម្មការ X Factor អក្សរគុណកញ្ញាលែងខ្លួនទាំងពពោះជាមួយគ្រឿងពេជ្រយ៉ាងស្អាតប្លែកកាលពីយប់មិញភ្នំពេញពីមួយថ្ងៃទៅមួយថ្ងៃឃើញថាកូនក្នុងផ្ទៃរបស់តារាចម្រៀងស្រីលំដាប់ជួរមុខអ្នកនាងអោសុគន្ធកញ្ញាកាន់តែធំឡើងខណៈពេលដែលការងារសិល្បៈជាច្រើននាងមិនបោះបង់ឬឈប់សម្រាកនោះឡើយពោលគឺនាងធ្វើការសឹងគ្រប់ពេលតែម្ដងជាក់ស្ដែងការប្រយុទ្ធមិញនេះកម្មវិធីប្រឡងចម្រៀងជ្រើសរើសសមត្ថភាព X Factor បានធ្វើឡើងយ៉ាងរលូននិងកាន់តែល្អមើលខ្លាំងឡើងដាល់ឡៃបើងាកទៅមើលរូបសម្រស់របស់តារាស្រីស្រស់ដែលជាគណៈកម្មការអ្នកនាងអោសុគន្ធកញ្ញាវិញបានធ្វើឲ្យអ្នកគាំទ្រជាច្រើនបាននាំគ្នាសរសើរពីរូបសម្រស់ដ៏ស្រស់ស្អាតរបស់នាងគ្រប់គ្នាតែម្ដងដែលក្នុងនោះនាងបានធ្វើការតុបតែងខ្លួនក្នុងសម្លៀកបំពាក់ពណ៌សយ៉ាងប្លែកអមជាមួយនឹងគ្រឿងពេជ្រទាំងឈុតតម្លៃថ្លៃពាក់នៅលើខ្លួនដែលមើលទៅកាន់តែស្អាតប្លែកខ្លាំងឡើងគួរឲ្យចាប់អារម្មណ៍ទោះបីជានាងកំពុងតែពពោះបែបណាក្ដីតែសម្រស់កាន់តែស្អាតជាងមុនក្រៅពីបានឃើញរូបភាពទាំងនេះអ្នកគាំទ្រជាច្រើនពិតជាពេញចិត្តយ៉ាងខ្លាំងចំពោះការតុបតែងខ្លួនចូលរួមកម្មវិធីយប់មិញនេះដែលពិតជាប្លែកស័ក្តិសមជាអ្នកម្ដាយសម័យថ្មីតែម្ដងចានេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាគណៈកម្មការ X Factor អោសុគុណកញ្ញាលេងខ្លួនទាំងពពោះជាមួយគ្រឿងពេជ្រយ៉ាងស្អាតប្លែកកាលពីយប់មិញចាអ្នកខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់អ្នកខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់អ្នកខ្ញុំដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះអ្នកខ្ញុំសូមអរគុណសូមគោរពលា